ឥឡូវនេះខ្ញុំចូលមកដល់ទឹកដីខាងបារិនបាទខេត្តសៀមរាបអញ្ចឹងណាបាទហើយចន្ទីដែលគាត់ដាំបាទគឺគាត់ដាំ5គុណហើយ5បាទ5គុណ5វាបានរហូតទៅដល់400ដើមក្នុង1ហិកតាឥឡូវបងមើលបាទនេះដើមនេះកាមេរ៉ាបន្តិចមកនេះនេះយើងមើលប្លោះនេះបាទដាក់មកគឺឆ្អៀតប៉ែតែម្ដងអញ្ចឹងណាបាទ5គុណ5នេះចន្ទីគាត់8ឆ្នាំហ្នឹងណាបាទហើយគាត់បានកាប់នេះគាត់កាប់ប្លោះនេះអស់ហើយបាទគាត់កាប់តាំងពីឆ្នាំទៅអញ្ចឹងណាបាទប៉ុន្តែសួរថាតើបានផលអត់5គុណ5នេះបាទគាត់អាចនិយាយថា3ឆ្នាំ4ឆ្នាំ5ឆ្នាំ6ឆ្នាំគាត់ថាពេញប្រមូលលុយហើយអញ្ចឹងណាប៉ុន្តែចាប់ពី7ឆ្នាំឡើងទៅគឺឆ្អៀតបាទអញ្ចឹងគាត់ត្រូវកាប់ចោលម្ដងចេញអញ្ចឹងណាបាទអាចតុកទៀតទេបើតុកគឺឆ្អៀតហ៎បាទច្រើនដើមមែនប៉ុន្តែឆ្អៀតនេះដល់ពេលដែលគាត់ដាំទៅគាត់កាប់ទៅជាស្រេចនេះដល់ពេលដែលគាត់កាប់ទៅនេះឃើញទេបាទគឺប្រឡោះបែបនេះបាទគឺវាលបាទគឺវាលស្អាតមែនទេនេះបងមើលឃើញទេបាទវាលបាទប៉ុន្តែបើសិនជាយើងបុកមើលខាងនេះវិញនេះបុកមើលមកខាងនេះវិញគឺនៅតែស្ដុកអណ្ដែលអញ្ចឹងស្ដុកអណ្ដែលទេអញ្ចឹងប្រហែលជាអាចចូលឆ្នាំក្រោយគាត់នឹងកាប់ទីដែរនេះមានន័យថា3ដើម3ដើមចេះអញ្ចឹងត្រូវកាប់ប្រឡោះកដាលមួយដើមទៀតបាទត្រូវកាប់ប្រឡោះកដាលមួយដើមទៀតដែរអញ្ចឹងណាអាចតុកទេព្រោះអីវាចាក់មែកបាទដល់គ្នាខ្លាំងអញ្ចឹងណាពិបាកក្នុងការថែទាំណាបាទអញ្ចឹងក៏ត្រូវកាប់ប្រឡោះនេះទៀតបាទអញ្ចឹងណាប្រហែលជាឆ្នាំក្រោយឬក៏សំខាន់យើងទៅមើលជាក់ស្ដែងទេបើសិនដល់អញ្ចឹងហើយយើងមិនគូតុកទេខ្ញុំបញ្ជាក់អញ្ចឹងណាបាទមិនគូតុកទេពិបាកថែទាំអញ្ចឹងអាចចន្លោះពី8ឆ្នាំឡើងទៅគឺយើងកាប់ហើយមានន័យថាកាប់មកប្រឡោះអញ្ចឹងណាបាទតុកអាចនឹង10គុណនឹង10វិញបាទប៉ុន្តែខ្ញុំបញ្ជាក់ថាការដាំ5គុណនឹង5នេះយើងអាចប្រមូលដល់ប្រមូលផលអស់ហើយត្រឹមឆ្នាំទី6អញ្ចឹងមេវាចាក់ស្រេះដល់គ្នាហើយអញ្ចឹងណាបាទអញ្ចឹងខ្ញុំលើកទឹកចិត្តបងថាបើសិនជាដីយើងតិចអានឹងយើងដាំចោះតែបើសិនដីច្រើនបាទដាំ8គុណ8ល្អបាទអញ្ចឹងណាបាទអានឹងគឺវាទៅអូតូតែម្ដងបាទយើងថែទាំយើងមើលមេឃវាទៅបាទមេឃណាដែលផ្លែល្អយើងរៀបចំតាមនឹងអញ្ចឹងណាបាទព្រោះជាទូទៅ8គុណនឹង8នេះគឺស្តង់ដារអញ្ចឹងណាបាទអញ្ចឹងអ្នកដែលមានដីតិចអីចឹងទៅគាត់ចេះតែលៃលក់មើលអញ្ចឹងណាបាទ5គុណ5 6គុណ6ចេះតែលៃទៅធ្វើឲ្យបានច្រើនដើមអញ្ចឹងណាបាទអញ្ចឹងវីដេអូនេះខ្ញុំធ្វើការចែកម្លែកប៉ុណ្្នឹងសិនអានឹងសម្រាប់ចន្ទីដែលក្តាំជាក់ស្ដែងអញ្ចឹងណាបាទអរគុណបាទជម្រាបលា